មួយទៀតដែរបាទមកទាត់ស្ដាំពីស្រស់សុភាពបាទបាល់ក៏មិនតាន់ចេញទៅខាងក្រៅឱកាសទៅជាបន្តលើកបាល់ចូលក្នុងថែមឆ្វេងគ្មានសល់ទេគង់រាត្រីផ្លាស់ប្ដូរចូលរកបានមួយគ្រាប់តែម្ដងនៅនាទីទី61ការបាទទះជើងឆ្វេងបានយ៉ាងល្អរបស់គង់រាត្រី1-0បាទបានពីហមីទូវីទូក៏បញ្ជូនទៅស្លាប់ខាងស្ដាំស្លាប់ខាងស្ដាំអស់បាល់ទៅលឿនលឿនអៀនប៊ុនធឿនបញ្ញាប៊ុនធឿនបញ្ញាប៊ុនធឿនបញ្ញាគ្មានសល់ទេអៀនប៊ុនធឿនបញ្ញាជាអ្នកបង្កើតគណនីគ្រាប់បាល់មួយគ្រាប់ឲ្យកំពង់ធំនាំមកព្រះវិហារ1-0គិតត្រឹមនាទីទី72អឿនបាទយើងឃើញថាបន្ទាប់ពីផ្លាស់ប្ដូរចោលមកអៀនប៊ុនធឿនបញ្ញានេះគឺជាអ្នកបង្កើតឱកាសច្រើនលើកច្រើនសារការបញ្ចប់ទីច្បាស់មែនតើបាទការទាត់ស្ដាំបំពងសំណាញ់ទីលើកបាល់កោងចូលមកខាងក្នុងមួយក្បាលរបស់ស្រស់សុភាពគ្មានចោលទេ2-0ស្រស់សុភាពជាអ្នកបង្កើតគណនីគ្រាប់បាល់ទី2ឲ្យបាត់ដំបង United នៅនាទីទី71ពីការតែតបំពងសំណាញ់ទី2-0អាយយបាទបាត់ដំបង United វគ្គទី2នេះធ្វើបានល្អមែនទែនបាទពីរគ្រាប់ទៅហើយយើងមើលការលើកកោងស្អាតពីយន់ធីរ៉ាត់បាទមួយក្បាលនេះប៉ាំងផ្លឹបបំពងសំណាញ់ទេបាទរញឲ្យលីមេងលីមេងក៏បញ្ជូនជាបន្តបាទកឹបបាល់បានល្អពីអៀនប៊ុនធឿនបញ្ញាបញ្ញាក៏បញ្ជូនឲ្យហឹមវិទូទៅហើយវិទូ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 2-0យើងមើលកន្លែងនេះបាទការបញ្ជូនពីអឿនប៊ុនធឿនបញ្ញាជាអ្នកបង្កើតឱកាសគណនីអាស៊ីរបស់ខ្លួនបញ្ជូនឲ្យវិទូវិទូកាប់ផុតតតឆ្វេងគ្មានសេះសល់អ្វីទេ2-0កំពង់ធំបាទរកបានគ្រាប់បាល់ទី2នៅទីទី90ទៅហើយទេឥឡូវទៅវិញបាទពីបាត់ដំបង United រុញឲ្យរងពិសីបាទពិសីពិសីទៅខ្លួនឯងរងពិសីរងពិសីរងពិសីពិសីពិសីទាត់ស្ដាំជះទៅគង់រាត្រីទាត់ឆ្វេងគ្មានសេះសល់អ្វីទេ3-0គង់រាត្រីនៅនាទីទី91គង់រាត្រីរកបានគ្រាប់បាល់ទី2របស់ខ្លួនក៏ដូចជាគ្រាប់បាល់ទី3ឲ្យបាត់ដំបង United នាំមុខកំពង់ឆ្នាំង3-0នៅមើលកន្លែងនេះទះស្ដាំជះបាល់មួយពីឡាញ់រស្មីមនីជាប់គង់រាត្រីចូលឆ្វេងស៊ីនអូយយបាទឆ្វេងស៊ីន